សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតទៅជាមួយនឹង disconnect constraint អញ្ចឹងខ្ញុំចូលទៅបង្កើត sketch មួយឥឡូវខ្ញុំបង្កើត click ទៅលើ sketch ខ្ញុំបង្កើតជាបន្ទាត់ខ្ញុំ click វាមួយមកអូខេ double click វាពីរដងដើម្បីធ្វើការផ្ដាច់វាអញ្ចឹងយើងពិនិត្យមើលទាំងអស់គ្នាយើងអាចឃើញថាបន្ទាត់រវាងបន្ទាត់នេះគឺវាជាប់គ្នានៅពេលដែលយើង click លើវាមកយើងឃើញនេះសញ្ញានេះគឺវានៅពេលដែលវាប៉ះគ្នាមកយើងឃើញមានសញ្ញានេះខ្ញុំស៊ូមឲ្យធំតិចយើងឃើញមានរង្វង់មួយហើយមានសញ្ញាចុចមួយនៅកណ្ដាលមានន័យថាកត់ពីរហ្នឹងគឺវាជាប់គ្នាហើយបើសិនបើយើងមើលកត់ខាងចុងកត់នេះខាងដើមគេនេះអញ្ចឹងគឺវាអត់ជាប់គ្នាទេខ្សែវាមានតែរង្វង់ប៉ុន្តែអត់មានចំណុចជាមួយនៅចំកណ្ដាលវាអញ្ចឹងបញ្ជាក់ថាកត់ហ្នឹងគឺអត់មានជាប់គ្នាទេអានេះក៏អញ្ចឹងដែរអញ្ចឹងនៅពេលដែលយើង click វាយើង click កន្លែងនេះមកហើយយើងធ្វើការ move វាអញ្ចឹងគឺវាជាប់គ្នាអញ្ចឹងដើម្បីធ្វើការផ្ដាច់វាគេប្រើ constraint មួយគឺ disconnect អញ្ចឹងយើង select ទៅលើវាមកយើង click select លើវាមកហើយយើងចូលទៅកន្លែង more ហើយយើងយកពាក្យថា disconnect click លើវាមកអញ្ចឹងយើងមើលអញ្ចឹងកន្លែងនេះគឺវាចេញជារង្វង់មួយដែលមានចំណុចកណ្ដាលអញ្ចឹងបញ្ជាក់ថាកត់ពីរហ្នឹងកត់ទី1កត់ទី2ហ្នឹងគឺវាដាច់ចេញពីគ្នាអញ្ចឹងយើង click លើវាមកហើយយើង move ចេញក្រៅអញ្ចឹងយើងឃើញថាវាដាច់ចេញពីគ្នាប៉ុន្តែបើអានេះគឺជាប់គ្នាបើចង់ឲ្យវាជាប់គ្នាវិញគឺយើង click លើវាហើយទាញវាយកមកដាក់ពីលើគ្នាវិញមកហើយយើងបន្លែងម៉ៅរបស់យើងអញ្ចឹងយើងឃើញថាកត់ពីរនេះគឺវាជាប់គ្នាវិញយើងមើលកន្លែងនេះបើសិនប្រកាន់ដែលយើងចង់ធ្វើការផ្ដាច់វាគឺយើង select ទៅវាមកហើយយើងចូលទៅកន្លែង more យើងយកពាក្យថា disconnect click លើវាមកអញ្ចឹងកត់ពីរហ្នឹងគឺវាដាច់ចេញពីគ្នានៅពេលណាយើង click select លើវាហើយយើងធ្វើការ move គឺវាដាច់ចេញពីគ្នាបើចង់ឲ្យវាជាប់គ្នាវិញគឺយើងគ្រាន់តែ click ហើយទាញតម្លាក់ធ្វើម៉េចឲ្យវាចំឲ្យវា snap ជាប់ល្អនៅកន្លែងហ្នឹងមកហើយយើងបន្លែងវាមកយើងមើលឃើញថាកត់ពីរនេះគឺវាជាប់គ្នាដោយសារតែវាមានរង្វង់មួយហើយនឹងមានចំណុចនៅកណ្ដាលមួយបញ្ជាក់ថាកត់ពីរហ្នឹងគឺវាជាប់គ្នាអញ្ចឹងអានេះបើយើងចង់ឲ្យវាជាប់គ្នាគឺយើង click ទាញវាមកទាញមកតម្លាក់អូខេអញ្ចឹងយើង click ពីមួយមកយើងមើលនេះអញ្ចឹងវាជាប់គ្នានៅពេលណាយើង click ហើយយើងទាញគឺវាទៅកត់ពីរហ្នឹងគឺធ្វើចលនាដែរតែបើយើងចង់ផ្ដាច់ហើយយើង click select លើវាហើយយើងចូលទៅកន្លែង more យើងយកពាក្យថា disconnect អញ្ចឹងគឺវាដាច់ចេញពីគ្នាពេលណាយើង move វាដាច់ចេញពីគ្នាអញ្ចឹងសូមអរគុណសូមជម្រាបលា